ល់អ្នកក្របំបត្តិឡើងទៅសល់ប្រទេសគោបំបត្តិមុនតូននៅសល់តែកង់បំបត្តិសរងអកើតជាខបំបត្តិអោសអកើតអោខ្មៅវៃអ្នកចាស់ទុកអ្នកខ្លៅអ្នកស្រាប់ប្រមាណនោះវៃអ្នកចាស់ទុកអ្នកខ្លៅតើក្នុងរបបសម័យ3ឆ្នាំមកតើសូវអង្គរដែលបានហោហៀរដូចយោតយណាអោយប្រជាពលរដ្ឋហូបបបណាតែនៅក្នុងសម័យនេះចិនមកជួយចិនមកជួយគ្រឿងសភាវុធកប៉ាល់ហោះតើសម័យ3ឆ្នាំកំហុសនៅលើអ្នកណាតាមខ្ញុំស្ដាប់ខ្ញុំកើតក្នុងសម័យនេះថាកំហុសនៅលើអាទិត្យខ្មែរក្រហមសពថ្ងៃហ្នឹងឯងបាទតែកំពក់បំពុលអានេះបានថាហើយខ្ញុំស្ដាប់ពុះ VOA អាស៊ីសេរីដែលបងប្អូនមើលទុំប្រមាណ9ដល់ទុំសិទ្ធិជនជាតិដែលជួយសង្គ្រោះជាតិយើងឥឡូវដល់ចិនហើយនឹងយួនណាអពីគ្រឿងនេះតើយើងទុកបានឬមិនបានទុកបានឬមិនបានបើចិនប្រកែណាមិនដឹងឲ្យខ្មែរមកស៊ីបបោ3ឆ្នាំយកស្រូវទៅស្រុកចិនទេនេះខ្ញុំឆ្លើយឡើងនេះនេះសុំជំរាបអីម៉ងមួយទៀតយថាខែចោប្រាំងដីរះកើតមានពោផ្ទះគ្រប់ស្រុកខែក្រុងដល់ជិះបោះឆ្នោតចោះចែកសរងអោយពលរដ្ឋជាក្បងលេងជិះទៅឆ្ងាយដល់ចោឈ្នះឆ្នោតផតាំងរលែកសម្ដីកាសកាយជូនតាមសំណើធ្វើផ្លូវស្ដារបលាយអោយរះអត់បាយផាយទៅស្រុកថៃពន្ធីបើកច្រានដកក្រៃក្រាស់អ្នកក្រក្រណាស់គិតទៅប្រកែងប្រវាញ់កាប់ថ្លៃទីរោគពីទទួលឡាបការកបែកព្រៃអ្នកក្រអេតណៃទៀងទាកេងប្រវាញ់តូឡាកាជាទីក្រប់អោយលុយមិនគ្រប់កាត់ក្តីអោយចាញ់តូឡាកាជាទីស្រឡាញ់កាត់ក្តីអោយចាញ់ព្រោះអោយលុយមិនគ្រប់